ឃើញរឿងចាស់សែនខ្មាស់កនលោធ្វើបាបចិត្តអូនកតែសັບបាយមិត្តភក្តិហឺហាចាយលុយគ្មានស្ដាយទ្រូងអូនស្ទើរទីទឹកភ្នែកសកាទីបានលេងបែងគ្មានសល់ហើយឡើយពេលចាញ់អស់ហើយរកលេងអង្សាអាណិតណាស់ខ្មោចអាថ្លែងញៀនស្រីញៀនស្រាឬស្យាអាថ្លែងថោកទាបអាថ្លែងឆោមសៀត អូ អញ យ ជ្រៀងឡើងព្រោះកាយវិការដូចខ្មោចអា អញពេលអញជ្រៀងមកអញលើសឈាមខ្លួនឯងលើសឈាមហ្មង អឺលើឈាមហ្មង អូយអញអើយអញ អើយ ម៉ាកុំចេញមកចាំចំអត់អញ ចាំឲ្យជួលអញទៅ អញ មករកអញ20រៀលមក អញអា20រៀលបានអញចាក់សាំងទៅផ្ទះ អញទាគេ30ទៅអញអញ20រៀលមកអញ10រៀលកាយវិការទៅ អញចង់គៀបចង្កត់អញហ៎ ទ្រូងតាំងហ៎អញនិយាយអត់តាំងលើអីសោះ អើតាគៀបចង្កត់តាំងឯង អើឥឡូវឯងអញយក20រៀលថ្លៃច្រៀងឯង10រៀលថ្លៃកាយវិការចេញទៅវិញផឹកស៊ីបាវអញញ៉ែ អើឥឡូវយ៉ា ផឹកស៊ីមិនអស់ប៉ុន្មានអស់50 60រៀលហ្នឹង 20រៀលអញឲ្យ អើ តែឯងជាងទៅជាងតាមខេត្ត ងាប់អាគាត់អញចាក់ហែមមើហ្នឹងងំទៅដល់ហ្នឹងក្រហើយអា អញមានស្រូវនៅណាអញលក់ចាក់សាំងឲ្យទៅវិញ អើឥឡូវយើងទៅខេត្តដូចរតនគិរីឯងយើងទាគេធ្វើបេះបាន40អើអញ30ឯង10 អូចឹង ឯង ឯង សាំងឯងចាក់ ចឹងឯង អញខំជ្រៀងឯង វ៉ា វ៉ាវ៉ាចាក់ឯងវាទ្រូបំវ៉ា អញមកឲ្យញាក់ក្រាស់ចាក់ទៅអាខ្លួនអញចេញលុយក៏បានណាអញចាក់ទៀតអានឹងបានអញលាក់ អាថ្លែនអញខំជ្រៀងឯងកូនសិស្សគ្រូនិយាយថាគ្រូខ្ញុំមិនខ្ញុំទេណាមិនខ្ញុំទេណាគ្រូខ្ញុំនោះប៉ាកែនិយាយពីថាអាសូអាសូ ពេលបងចាស់ទៅ ក្បាលបងកស្កៅអាថ្លែន អីនិយាយដល់ក្បាលក្បាលមក យ៉ាអាថ្លែនណាគ្រូ ឲ្យដឹងអញគ្រូអញមេផង ណាមេណាកូន មេម៉ែអាស្អីក៏អត់ឲ្យគេកាន់នេះទុកកាន់ខ្លួនឯងទាំងអស់បើយើងមកខ្លួនទៅទេ ឲ្យរៀង ឯងកុំឌៀមដាម ណែអាមនុស្សយកមុខ មកអំពីអាពួកអត់កំណើតឯងហ្នឹងវាអត់មើលអញ ម៉ែងមានគ្នាកំណត់ជាងអញបានដែរអាថ្លែនអាថ្លែននោះ ឯងនិយាយឲ្យដឹងតូចដឹងធំហ៎ អញតូច អាដឹងតូចដឹង អញតូចឯងធំ អាអញតូច អាចោក្បាលសនោះឯងគង់អសដែរឯងពួកអាថ្លែនចាស់ទៅក្បាលឯងគង់សគេ ក្បាលឯងបានសមកក្បាលសអាក្បាលសតាំងពីក្មេង អាក្បាលឆ្កែអាថ្លែន វាថាឲ្យនំឯង ឯងថាអាថ្លែនដល់អាថ្លែនណា អាសមកកណាត់អាកាញ់មកកណាត់ អញអត់មានកាញ់ណាអញអត់មានកាញ់ផងវាជេរខ្លួនឯង សមកណាស់អាកាញ់មកណាស់ ឯងអត់ពិនិត្យមើលនេះនេះអានេះនេះមកកណាត់នេះត្រង់អានេះកាញ់នេះ កាញ់អញអត់មានកាញ់ អើអាកាញ់ កាញ់មើលអាកាយ៉ៅផ្ទះបាញ់អា យ៉ាំ តាមផ្ទះបាញ់ មែនទេឯងហ្នឹងអូអាចើមឯងហ្នឹង អាចថាណា អាចើមឯងហ្នឹងវាគុំទេឯងហ្នឹង អាអាកាយ៉ៅ ឯងគ្មានធ្វើស្អីទេឯងហ្នឹង អត់ មួយថ្ងៃថ្ងៃស្រួល ឯងរស់បានអាសាអញ ឯងមកសាអញដែរហ្នឹងអាថ្លែនកុំអញតាក់តងស្អីណាស្អីណាហ្នឹងឯងគ្មានបានស៊ីបាយទេស្អីវាបោកគេ ឯងការងារមិនគិតដើរតាក់តងមួយឲ្យមកទាយទេឯង អើ អើអើណាគេឯងអើណាគេឯងអើណាគេ ឯងមកណាអើ ចង់ខឹងវាពេកចង់និយាយជំនួសតែនិយាយអត់ទាន់វាខឹងពេកទៅអើមក ចានិយាយទៅគ្មានខ្មោចអីមកណារឿងចាំវាដែរទៅ អាហ្នឹងវាចឹង ចាំវាដែរទៅឯងក៏ធ្វើរឹងម៉េច ម៉ែ គ្មានម៉ានទេដេកស៊ីស្រួលអញអ្នកបំរើឯងទេអាថ្លែន ឯងមកណា ណានោះ ថាខ្ញុំថា ស្រួលបានការងារធំដុំធ្វើរឿង ឯងឯងមិនក៏មិន ឯណាមួយឯងក៏តែប៉ឹងបោកគេតិចគេកាប់ងាប់ទេពួកអារំផ្លាច ឯងកុំចូលចិត្តយកដាក់ខ្លួនពេកអា ឯងនិយាយណា អានោះការងារឯងចង់ធ្វើតែឯងយកមុខយកមាត់ណា យកមុខយកមាត់អាយកមាត់ អាយកមុខ អាបោក អាណាបោក អាថ្លែងអាបោក អាថ្លែងឯង ខ្ញុំនៅផ្ទះខ្ញុំអាសាបោកកដាប់ អញមិនដែលបោកគេទេ នៅសគៀគេសគៀ អញបើកុហកកុហកបើបោកអញបោកទេ អត់ទេឯងកុំម៉ាំ អានោះគេលេងបោកគេចាប់ណុកចាប់ណុក ឯងណាលួចកង់ក៏ដោយលួចគោក៏ដោយលួចហើយប្រាប់អញច្បាស់ច្បាស់ ណាឃើញបានអញដែរទឹងឃើញទេចឹងចឹងឯងអញហើយស្រួលស្រួលវាវាអាថ្លែនឯងគុំតែងាប់ទេគួអា អានេះរុ អានេះរុអើឯងជឿត្រូវអាថ្លែនឯងជឿត្រូវអញច្រឡំមាត់រហូត ហើយថាណារុអាអា ថានេះអាថ្លែន អាបងបាយ អាបងបាយឯងក៏មិនដែលធ្វើអីចេះស៊ីទេតែអញធ្វើហ្នឹង ឯងកុំឆេវឆាវពេក យំឯឆោណាឆេវឆាវ អូយខ្ញុំ អានេះកុំឲ្យវាជេរខ្លាចច្រឡំលើខ្លួនឯងយល់ច្រឡំ អញអត់បានឆេវឆាវ ឆេវឆាវមកចាក់បាញ់ឆេវ ឯងកុំមកនិយាយទៀបតាម ណែពួកឯងកុំអាចឆេវឆាវ យ៉ាទេញៀវ